សូមជួយแชร์បន្តផងបងប្អូនគ្រាន់តែយកចេកទុំមកធ្វើបែបនេះអាចបំបត្តិអាការៈកកបានពិតៗអាការៈកកខ្លាំងធ្វើឲ្យអ្នកពិបាកទ្រាំហើយបើបណ្ដោយទុកយូរអាចប៉ះពាល់ដល់សុខភាពថែមទៀតផងហេតុនេះហើយអ្នកត្រូវប្រញាប់ព្យាបាលឲ្យបានកាន់តែឆាប់កាន់តែល្អយ៉ាងណាអ្នកអាចដោះស្រាយបញ្ហាកកដោយខ្លួនឯងបានហើយមានប្រសិទ្ធភាពដោយប្រើថ្នាំពេទ្យអញ្ចឹងអ្វីដែលអ្នកត្រូវមានចេកទុំបោះសម្បកចេញពីផ្លែតែកំណះលីត្រនិងទឹកឃ្មុំ2ស្លាបព្រាបាយការអនុវត្តយកចេកទៅដាក់ក្នុងកូនចានមួយរួចប្រើស្លាបព្រាកិនបំបែកឲ្យបែកខ្ទេចដាំទឹកឲ្យពុះបន្ទាប់មកចាក់ចូលពីលើចេកដែលបានកិនបំបែកនោះហើយទុកឲ្យត្រជាក់ក្រោយមកទើបបន្ថែមទឹកឃ្មុំចូលរួចកូរឲ្យសព្វអ្នកត្រូវយកល្បាយនេះចែកចេញជា4ចំណែកហើយទទួលទាន4ដងក្នុងមួយថ្ងៃប៉ុន្តែមុននឹងទទួលទានអ្នកត្រូវកម្ដៅឲ្យក្ដៅអ៊ុនៗបន្តិចសិនក្រោយពីបានទទួលទានមួយថ្ងៃដំបូងអ្នកនឹងមានអារម្មណ៍ធូរស្រាលជាងមុនតែសូមបន្តប្រើរហូតដល់តែអ្នកឈប់ក្អក